live live ប្រែថារស់នៅបាទរស់នៅទីតាំងអាស្រ័យរបស់យើង I'm going to live like there's no tomorrow បាទ I am going to live like there's no tomorrow ខ្ញុំនឹងរស់នៅឲ្យដូចជាគ្មានថ្ងៃស្អែកមានន័យថាបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទអរគុណច្រើនដែលបងប្អូនគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាបាទអូខេពីក្លឹបភាសាថ្ងៃនេះយើងមកបន្តការសិក្សានៅក្នុងមេរៀនពាក្យបន្តទៅទៀតបាទដោយសារយើងក៏ខានរៀនមកមួយរយៈកាលហើយដែរអូខេពាក្យគោលដៅរបស់យើងគឺ1000ពាក្យសំខាន់ក្នុងភាសាអង់គ្លេសឬថា1000 words in English ដែលយើងអាចនិយាយជាទូទៅគឺ most common words in English ន័យថាពាក្យដែលសាមញ្ញបំផុតសំខាន់បំផុតក្នុងភាសាអង់គ្លេស1000ពាក្យហ្នឹងថ្ងៃនេះយើងមកសិក្សាដល់មេរៀនទី9ហើយបងប្អូនបាទក្នុងមេរៀនខ្ញុំដាក់25ពាក្យរួមជាមួយនឹងឧទាហរណ៍អញ្ចឹងទៅហើយថ្ងៃនេះមេរៀនទី9យើងចាប់បន្តពីពាក្យ201ទៅបាទ201ទៅរហូតដល់225បាទអូខេពាក្យទី1ក្នុងទីនេះគឺពាក្យ government បាទ government ជាពាក្យសាមញ្ញបំផុតដែលយើងប្រើដែរមានន័យថារដ្ឋាភិបាលឬក៏រាជរដ្ឋាភិបាលក៏បានបើសិនបើប្រទេសដែលមានរបបរាជានិយមដូចប្រជាជាតិកម្ពុជាយើងជាដើមគឺយើងហៅថារាជរដ្ឋាភិបាលបាទពាក្យអង់គ្លេសគឺតែមួយទេ government បាទឧទាហរណ៍ I hope the government does something about the poverty in this country បាទខ្ញុំសង្ឃឹមថារដ្ឋាភិបាលនឹងធ្វើអ្វីមួយអំពីភាពក្រីក្រនៅក្នុងប្រទេសនេះប្រទេសក្រអញ្ចឹងរដ្ឋាភិបាលគាត់នឹងរកវិធានការអីមួយដើម្បីរំដោះភាពក្រីក្រអញ្ចឹងទៅបាទអូខេ government រដ្ឋាភិបាលបាទអូខេបន្តទៅទៀតគឺពាក្យថា run បាទ run ប្រែថារត់បើសិនបើនៅក្នុងព្រឹត្តិការណ៍ឬក៏ដូចព្រឹត្តិការណ៍កីឡា run គេប្រែថារៀបចំក៏បានតែទូទៅ run ប្រែថារត់បាទអូខេឧទាហរណ៍ if you see a bear here run for your life បាទបើសិនបើអ្នកឯងឃើញសត្វខ្លាឃ្មុំនៅទីនេះ run for your life រត់ដើម្បីឲ្យរួចអាយុរត់ប្រះអាយុក៏បាន run for your life រត់ដើម្បីឲ្យរួចខ្លួនព្រោះសត្វខ្លាឃ្មុំវាសាហាវនៅទីនេះបាទអូខេ run បន្តទៅទៀតគឺ small បាទពាក្យថា small ប្រែថាតូចឧទាហរណ៍ I have a small favor to ask you បាទ I have a small favor to ask you ន័យថាខ្ញុំមានរឿងតូចមួយចង់សួរអ្នកឯង favor ហ្នឹងបានន័យថាតម្រូវការឬក៏ការចង់បានអីក៏បានឲ្យគេធ្វើតាមចិត្តណាបាទ favor ហ្នឹងអូខេ I have a small favor to ask you អញ្ចឹងខ្ញុំមានរឿងតូចមួយចង់សួរអ្នកឯងយើងអាចយក clear នេះទៅនិយាយធម្មតាបាន I have a small favor to ask you ជា clear សាមញ្ញនិយាយពាក្យចេះទាំង clear ទៀតបាទអូខេបន្តទៅទៀតគឺពាក្យ number បាទ number ប្រែថាលេខឬយើងហៅថាចំនួនក៏បានបាទ number ឧទាហរណ៍ I have a number of favors to ask you បាទយើងយកមកសំណួរដូចដើមមិញខ្ញុំមានសំណួរ2 3ចង់សួរអ្នកឯងណាមួយចំនួន number of ហ្នឹងគាត់ថាមួយចំនួន I have a favor I have a number of favor to ask you បាទថាខ្ញុំមានរឿងមួយចំនួនចង់សួរអ្នកឯងបាទ number បាទអូខេបន្តទៅទៀតគឺពាក្យ off នេះជា preposition ចយតានិបត្តិមានន័យថាចេញឬក៏ឃ្លាតពីកន្លែងណាមួយទៅឧទាហរណ៍ Please turn off the television បាទ Please turn off the television បានន័យសូមបិទទូរទស្សន៍ពាក្យ turn នេះបូកជាមួយ off ទៅប្រែថាបិទបានន័យចាកចេញពីកម្មវិធីរបស់ទូរទស្សន៍បើយើងនិយាយទៅធ្វើឲ្យប្របែទូរទស្សន៍ឲ្យចេញពីកម្មវិធីមកបាទ Please turn off the television អញ្ចឹងពាក្យ off បាទអូខេបន្តទៅទៀតគឺពាក្យ always បាទ always ប្រែថាជានិច្ចបាទជា adverb ជាពាក្យបញ្ជាក់អំពីភាពញឹកញាប់បាទអូខេ I always bring pepper spray I always bring pepper spray with me បាទអូខេ I always bring pepper spray with me តែខ្ញុំតែងតែយក pepper spray នេះបានន័យថាpepper នេះគឺម្រេចបងបានន័យថាគាត់ចូលចិត្តញ៉ាំម្រេចគាត់យកកំប៉ុងដាក់ម្រេចដែលគោះចេញម្រេចមកហ្នឹងបាទអូខេពាក្យនេះ always ជានិច្ចតែយកកំប៉ុងដាក់ម្រេចដែលសម្រាប់គោះចេញដូចបាញ់បញ្ចេញហ្នឹងមកជាប់ខ្លួនជានិច្ចបាទអញ្ចឹង always ជានិច្ចអាហ្នឹងជាពាក្យដែលយើងសិក្សាបាទ always
បន្តទៅទៀតគឺពាក្យ move អានេះធ្វើចលនារំកិលទៅមុខទៅក្រោយអញ្ចឹងទៅបាទ move ឧទាហរណ៍ let's move on to the next tourist spot បាទ let's move on to the next tourist spot តោះយើងបន្តទៅឬថាធ្វើចលនាធ្វើដំណើរទៅកន្លែងគោលដៅទេសចរបន្ទាប់ទៀតបាទនេះគោលដៅទេសចរមានច្រើនបន្ទាប់គ្នាទៅបាទអូខេ move នេះទៅធ្វើចលនារំកិលឬក៏ធ្វើដំណើរផ្លាស់ទីទៅអញ្ចឹងបាទ move បាទអូខេបន្តទៅទៀតគឺពាក្យថា like ប្រែថាចូលចិត្តបាទ like ចូលចិត្ត I really like you ខ្ញុំពិតជាចូលចិត្តអ្នកមែន I really like you បាទខ្ញុំពិតចូលចិត្តអ្នកមែន like បាទបន្តទៅទៀត night បាទ night គឺយប់ពេលយប់បាទ night the night is young បាទអូខេ the night is young មានន័យថាម៉េចយប់ហ្នឹងដូចជាក្មេងមានន័យថាមិនតាន់យប់ជ្រៅទេបាទ the night is young មិនតាន់យប់ជ្រៅទេទឹមក្បាលប្រឡប់នៅឡើយទេ the night is young ជាពាក្យ night បាទអូខេបន្តទៅទៀត live ប្រែថារស់នៅបាទរស់នៅទីតាំងអាស្រ័យរបស់យើង I'm going to live like there's no tomorrow បាទ I am going to live like there's no tomorrow ខ្ញុំនឹងរស់នៅឲ្យដូចជាគ្មានថ្ងៃស្អែកមានន័យថាមានអីត្រូវធ្វើគាត់ព្យាយាមធ្វើនៅថ្ងៃនេះឲ្យហើយបាទអូខេ live រស់នៅបាទបន្តទៅទៀតគឺ Mr បាទ Mr ពាក្យហ្នឹងសេអក្សរអញ្ចឹងអក្សរពេញវាមានក៏ប៉ុន្តែគេនិយមសេអក្សរកាត់អានថា Mr ប្រែថាលោកសម្រាប់ជាងារដាក់ពីមុខមនុស្សប្រុសឧទាហរណ៍ Mr Dara is here បាទលោកតារានៅទីនេះយើងគោរពហៅគាត់លោកស្រីអញ្ចឹងទៅភាសាអង់គ្លេសទៅ Mr បាទអូខេបន្តទៅទៀត point ប្រែថាចំណុចមានន័យថាអ្វីដែលគួរឲ្យចាប់អារម្មណ៍ក៏បានបាទ you have a point បាទ you have a point អ្នកឯងមានចំណុចមួយថាអ្នកឯងមានកលឹះល្អក៏បានមានន័យថា you have a point មានន័យថាគាត់ប្រាប់ពីចំណុចមួយដែលអាចដោះស្រាយបញ្ហាបានបាទអូខេ point អូខេបន្តទៅទៀត believe បាទជឿឬក៏ជឿជាក់បាទបាន highlight គឺចាំប្រើជាមួយ in បងប្អូននឹងឃើញបែបនេះបាទ I believe in you ខ្ញុំជឿជាក់លើអ្នកខ្ញុំជឿលើអ្នកបាទអញ្ចឹង believe បាទថែម in មកជាមួយបាទ believe ជឿបាទអូខេពាក្យបន្ទាប់ទៀតគឺ hold ប្រែថាកាន់ក៏បានប្រែថាទប់ក៏បានធ្វើម៉េចក៏មកដួលបាទអូខេ just hold my hand បាទ just hold my hand គ្រាន់តែកាន់ដៃខ្ញុំមកគឺថាគ្រាន់តែទប់ដៃខ្ញុំមកហើយថាជួនកាលគាត់ដើរខ្លួនឯងអត់បានឲ្យគេកាន់ទប់ដៃគាត់ទៅដើរទៅមុខបានជួនកាលគាត់ដើរអត់រួចឲ្យគេទប់គាត់ក៏មកដួលញទៅបាទ just hold my hand បាទគ្រាន់តែកាន់ដៃខ្ញុំឬគ្រាន់តែទប់ដៃខ្ញុំបាទ hold អូខេបន្តទៅទៀតគឺពាក្យថា today បាទ today ថ្ងៃនេះជួនកាលអ្នករៀនអង់គ្លេសឃើញអក្សរ to អាន today អត់ត្រូវទេអូនេះអានសំឡេង today បាទសំឡេង today ថ្ងៃនេះឧទាហរណ៍ I'm going to see you today បាទ I'm going to see you today ណាខ្ញុំនឹងទៅលេងជាមួយអ្នកឯងឬទៅជួបអ្នកឯងថ្ងៃនេះបាទនៅថ្ងៃនេះបាទ today បាទអូខេបន្តទៅទៀត bring បាទ bring ប្រែថានាំឬក៏ថាយកនាំយកឬក៏យកទៅទេក៏បានបាទ please bring a pen បាទ please bring a pen យកប៊ិចចេញមកឬថាយកប៊ិចមកគ្រូប្រាប់ថាឲ្យយកប៊ិចមកសរសេរអញ្ចឹង please bring a pen បាទ bring បាទនាំយកបាទអូខេបន្តទៀតពាក្យ happen បាទ happen ប្រែថាកើតឡើងរឿងរ៉ាវមួយកើតឡើងមកបាទឧទាហរណ៍ what will happen if you don't submit your report on time បាទតើអ្វីនឹងកើតឡើងបើសិនបើអ្នកឯងមិនដាក់របាយការណ៍របស់អ្នកឯងទាន់ពេលទេ submit មានតែបញ្ជូនទៅដាក់ជាលក្ខណៈដូចជាដាក់សំណើទៅហើយ report ហ្នឹងគឺរបាយការណ៍សេចក្តីសរសេររៀបរាប់ពីអីមួយតើនឹងមានអ្វីកើតឡើងទៅបើអ្នកឯងដាក់របាយការណ៍អត់ទាន់ពេលបាទ happen បាទអូខេបន្តទៅទៀតគឺពាក្យថា next ប្រែថាបន្ទាប់ឧទាហរណ៍ this is the next best thing បាទ this is the next best thing នេះគឺជារបស់ល្អឬរឿងល្អបំផុតបន្ទាប់ទៅទៀតហើយថាគេរៀបរាប់ពីព្រឹត្តិការណ៍ដូចព្រឹត្តិការណ៍ SEA Games យើងទៅកន្លងទៅហ្នឹងព្រឹត្តិការណ៍ឬក៏រឿងល្អៗវាកើតឡើងបន្តគ្នាអញ្ចឹង next បន្ទាប់បាទអូខេបន្តទៅទៀតគឺ without ប្រែថាដោយគ្មានអត់មានអ្វីមួយបាទ I can't live without my phone បាទ I can't live without my phone ខ្ញុំមិនអាចរស់នៅដោយគ្មានទូរស័ព្ទបានទេមនុស្សសម័យឥឡូវគឺអញ្ចឹងបាទពីដើមគេ I can't live without you បាទឥឡូវ I can't live without my phone បាទអូខេ without ដោយគ្មានបាទ
ok bạn ta tiếpពាក្យ before បាទ before ប្រែថាមុនពេលណាមួយឧទាហរណ៍មក before I go to bed I always wash my face បាទមុនពេលខ្ញុំចូលគេងខ្ញុំលាងសម្អាតមុខរបស់ខ្ញុំជានិច្ចបាទ always ជានិច្ចយើងឃើញពីដើមមក before ប្រែថាមុនបាទមុនពេលបាទអូខេបន្តទៅទៀតគឺពាក្យថា large អាហ្នឹងភាសាអង់គ្លេសថា very big បាទធំសម្បើមហ្មងមិនមែនធំធម្មតាទេបាទ There's a large amount of data online about that topic គឺថាមានទិន្នន័យក្នុងបរិមាណដ៏ធំសម្បើមនៅតាមអនឡាញអំពីប្រធានបទនោះមានន័យថាទិន្នន័យតាមអនឡាញមានច្រើនណាស់សន្ធឹកសន្ធាប់រាប់មិនអស់ទេយើងរកបានតាមអនឡាញតើតាក់ទងប្រធានបទហ្នឹងមានបែបអីអូខេយើងពាក្យថា live ចេះសម្រាប់ឧទាហរណ៍នេះបាទអូខេបន្តទៅទៀតគឺពាក្យ million បាទ million ប្រែថាចំនួន1លានហ្នឹងបាទស្តៀងខ្មែរយើងដែរ million ឧទាហរណ៍មក I have a million questions about this book បាទ I have a million questions about this book ខ្ញុំមានសំណួរដល់ទៅ1លានសំណួរអំពីសភៅនេះអានសភៅហ្នឹងឆ្ងល់សភៅហ្នឹងមានកលឹះដែលជារឿងសម្ងាត់រឿងអីច្រើនឆ្ងល់អានហើយគឺមានសំណួរច្រើនមែនតើឆ្ងល់ច្រើនមែនតើបាទគាត់ប្រៀបធៀបទៅគាត់ថាមានចម្ងល់រហូតដល់តែ1លានអូខេ million បាទអូខេបន្តទៀតពាក្យថា must ប្រែថាត្រូវតែគឺជាការនិយាយលក្ខខណ្ឌមួយខ្លួនឯងសម្រាប់ថាអ្វីមួយត្រូវធ្វើជាចាំបាច់ទៅបាទ We must watch this movie together យើងត្រូវតែមើលភាពយន្តនេះជាមួយគ្នាត្រូវមើលកុនរឿងនេះជាមួយគ្នាអូខេ must ត្រូវតែបាទន័យថានិយាយជាមួយអ្នកជិតស្និទ្ធឬក៏នរណាដែលសំខាន់ហ្នឹងត្រូវតែមើលជាមួយគ្នាហ្មងបាទអូខេ must អូខេចុងក្រោយសម្រាប់ថ្ងៃនេះគឺពាក្យថា home ប្រែថាផ្ទះបាទផ្ទះអូខេឧទាហរណ៍ Can we go home now បាទអូខេ Can we go home now តើយើងអាចទៅផ្ទះឥឡូវនេះបានទេសិស្សរងចាំមកទៅផ្ទះសួរគ្រូអញ្ចឹងទៅ Can we go home now អូខេ home ប្រែថាផ្ទះបាទអូខេទាំងអស់នេះគឺជាពាក្យសម្រាប់មេរៀនទី9បាទគោលដៅ1000ពាក្យរបស់យើងបាន225ហើយអញ្ចឹងខ្ញុំសង្ឃឹមថាមេរៀននៅក្នុងស៊េរីនេះមានប្រយោជន៍ច្រើនដល់បងប្អូនទាំងអស់គ្នាសិក្សាភាសាអង់គ្លេសជាពិសេសគឺមេរៀនមួយនេះគឺបងប្អូនបានរៀនពាក្យថ្មីជាច្រើនហើយនឹង clear ប្រយោគដែលជាឧទាហរណ៍សម្រាប់ពាក្យទាំងអស់នោះបាទខ្ញុំសង្ឃឹមថាបងប្អូនសប្បាយរីករាយក្នុងការរៀនភាសាអង់គ្លេសតាមរបៀបនៃការរៀនពាក្យបែបនេះបាទហើយប្រឹងប្រែងអានប្រឹងប្រែងបង្កើតប្រយោគបន្ថែមខ្លួនឯងផងដើម្បីពង្រីកសមត្ថភាពចំណេះដឹងរបស់ខ្លួនឯងបាទអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាបាទសូមខន្តីអធិស្ឋានរកមកឆ្កងបាទសូមគោរពលាបាទ